ភាពតានតឹងនៅមជ្ឈមបូព៌ាដែលពិភពលោករំពឹងថាអាចនឹងធូរស្រាលឈានទៅរកកិច្ចប្រឹងប្រែងបោះឈប់បាញ់នៅតំបន់កាហ្សារវាងអ៊ីស្រាអែលនិងហាម៉ាសបែរជាត្រូវរលាយក្លាយជាផ្សែងក្រោយអ៊ីស្រាអែលបើកការវាយប្រហារសម្លាប់មេដឹកនាំកំពូលរបស់ពួកហាម៉ាសលោកអ៊ីស្ម៉ាអែលហានីយេដែលកំពុងជ្រកកោនលើទឹកដីអ៊ីរ៉ង់ករណីសម្លាប់លោកអ៊ីស្ម៉ាអែលហានីយេក្រៅពីធ្វើឲ្យស្ថានភាពសង្គ្រាមនៅតំបន់កាហ្សាកាន់តែតានតឹងហើយនោះការប្រឈមមុខដាក់គ្នារវាងអ៊ីរ៉ង់និងអ៊ីស្រាអែលក៏ឡើងកម្ដៅគួរឲ្យព្រួយបារម្ភដោយអ្នកវិភាគជាច្រើនកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ជុំវិញការវិវត្តណាមួយដែលឈានដល់ការប្រឈមដោយយោធារវាងប្រជាជាតិទាំងពីរអត្តបទវិភាគជាច្រើនពីសំណាក់ទីភ្នាក់ងារព័ត៌មានធំធំជុំវិញពិភពលោកក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះបានផ្ដោតសំខាន់ទៅលើព្រឹត្តិការណ៍នៅមជ្ឈមបូព៌ាជាងសង្គ្រាមដែលអូសបន្លាយជិត3ឆ្នាំនៅអឺរ៉ុបខាងកើតរវាងអ៊ុយក្រែននិងរុស្ស៊ីទៅទៀតដោយភាគីច្រើនផ្ដោតសំខាន់ទៅលើកម្លាំងយោធារបស់ប្រទេសទាំងពីរថាតើរវាងអ៊ីរ៉ង់និងអ៊ីស្រាអែលប្រទេសមួយណាមានកម្លាំងយោធានិងសហភាពវុធខ្លាំងជាងមួយណាវីដេអូនេះសង្គ្រាមសហភាពវុធនិងវិភាគពីចំណុចខ្លាំងក៏ដូចជាចំណុចខ្សោយរវាងប្រទេសទាំងពីរដោយផ្អែកទៅលើរបាយការណ៍របស់ Global Fire Index វាយតម្លៃសម្រាប់ឆ្នាំ2024នេះប្រៀបធៀបសមត្ថភាពយោធាជាមួយអ៊ីស្រាអែលដែលពិភពលោកដឹងថាជាប្រទេសទទួលជំនួយបច្ចេកវិទ្យាភាគច្រើនពីសហរដ្ឋអាមេរិកនោះពិតណាស់អ៊ីរ៉ង់គឺចាញ់អ៊ីស្រាអែលទាំងបច្ចេកវិទ្យាទាំងសមត្ថភាពសហភាពវុធមិនខានពិសេសបច្ចេកវិទ្យាកម្រិតខ្ពស់ដែលបំពាក់លើយន្តហោះចម្បាំងនិងសង្គ្រាមលើគោករបស់អ៊ីស្រាអែលតែម្ដងយ៉ាងណាអ៊ីរ៉ង់ត្រូវគេដឹងថាគឺមានប្រព័ន្ធបាញ់គ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយនិងដ្រូនជាច្រើនប៉ុន្តែប្រជាជាតិលោកខាងលិចអះអាងថាបច្ចេកវិទ្យាបំពាក់លើសហភាពវុធរបស់អ៊ីរ៉ង់ភាគច្រើនហួសសម័យកាលនាំឲ្យការចេញជាសំណួរថាតើបើសង្គ្រាមផ្ទុះឡើងរវាងប្រជាជាតិទាំងពីរអ៊ីរ៉ង់មានសមត្ថភាពអាចប្រយុទ្ធតតាំងជាមួយអ៊ីស្រាអែលបានឬក៏យ៉ាងណាចម្លើយបានឬមិនបានវាផ្អែកលើការវាយតម្លៃមួយចំនួនខាងក្រោមនេះពិសេសបច្ចុប្បន្នអ៊ីរ៉ង់ត្រូវចាប់ទុកជាប្រជាជាតិមានកម្លាំងយោធាខ្លាំងបំផុតឈរលេខរៀងទី14លើពិភពលោកខណៈអ៊ីស្រាអែលឈរនៅលេខរៀងទី17នេះបើតាមរបាយការណ៍ដដែលចេញផ្សាយដោយ Global Fire Index ចាប់ផ្ដើមជាមួយតួលេខហិរញ្ញវត្ថុសម្រាប់វិស័យការពារជាតិអ៊ីស្រាអែលជាច្រើនឆ្នាំមកនេះបានចំណាយប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីពង្រឹងវិស័យការពារជាតិរបស់ខ្លួនដោយឆ្នាំ2023កន្លងទៅអ៊ីស្រាអែលបានចាយប្រាក់សរុបដល់ទៅជាង $190,000,000ទៅលើវិស័យយោធាហើយតួលេខនេះបូករួមទាំងជំនួយយោធាពីសហរដ្ឋអាមេរិកគឺច្រើនជាង2ដងបើប្រៀបធៀបជាមួយនឹងទឹកប្រាក់សរុបដែលអ៊ីរ៉ង់ចំណាយសម្រាប់វិស័យការពារជាតិរបស់ខ្លួនកាលពីឆ្នាំទៅមិញដែលមានត្រឹម$7,400,000,000អាមេរិកលើពីនេះសម្រាប់ឆ្នាំ2024ក្រោយផ្ទុះសង្គ្រាមដ៏ខ្លាំងប្រឆាំងពួកហាម៉ាសអ៊ីស្រាអែលបានបង្កើនថវិកាការពារជាតិរបស់ខ្លួនឡើងដល់ទៅ$24,000,000ឈរលេខរៀងទី19ខណៈអ៊ីរ៉ង់ក៏បង្កើនថវិកាប្រមាណ 25% បន្ថែមទៀតនៅឆ្នាំនេះនាំឲ្យតួលេខសរុបកើនដល់ប្រមាណ $10,000,000យ៉ាងណាអ៊ីរ៉ង់នៅតែមានប្រព័ន្ធហិរញ្ញវត្ថុហាក់ល្អប្រសើរជាងអ៊ីស្រាអែលដោយសារអ៊ីរ៉ង់មានបំណុលសរុបត្រឹម$8,000,000ប៉ុណ្ណោះខណៈអ៊ីស្រាអែលកំពុងជាប់បំណុលសរុបរហូតដល់ទៅ$135,000,000ស្មើប្រមាណ 25% នៃ GDP ប្រចាំឆ្នាំរបស់ខ្លួនក្រឡេកទៅមើលចំនួនពលរដ្ឋសរុបរបស់ប្រទេសទាំងពីរឯនេះវិញអ៊ីរ៉ង់គឺមានប្រជាជនច្រើនជាងអ៊ីស្រាអែលដល់ទៅ10ដងឯណោះជាមួយតួលេខពលរដ្ឋសរុបជាង87,000,000នាក់ឈរលេខរៀងទី17ក្នុងនោះជាង49,000,000នាក់ជាបុរសជាង41,000,000នាក់អាចចូលបម្រើទ័ពហើយបច្ចុប្បន្នអ៊ីរ៉ង់មានកងទ័ពសរុប960,000,000នាក់ក្នុងនោះទ័ពសកម្ម610,000,000នាក់220,000,000នាក់ជាទាហានប៉ារ៉ាគួរខ្លះជាងនេះអ៊ីរ៉ង់នៅមានកងកម្លាំងកិច្ចប្រតិបត្តិការបដិវត្តអ៊ីស្លាមិកហៅថា IRGC សរុប 125,000 នាក់បន្ថែមទៀតដែលក្រុមនេះគឺជាកងកម្លាំងពិសេសនិងស្ម័គ្រស្មោះបំផុតចំពោះមេដឹកនាំកំពូលរបស់អ៊ីរ៉ង់លោករ៉ូហូឡាខូមេនីនិងដើរតួជាអ្នកអនុវត្តច្បាប់យោធាក្នុងប្រព័ន្ធរដ្ឋាភិបាលទាំងមូលក៏ដូចជាកងកម្លាំងពិសេសអ៊ីរ៉ង់អាមេរិកព្រួយបារម្ភបំផុតព្រោះពួកគេសុទ្ធតែទទួលបានការវឹកហាត់ជំនាញយោធាកម្រិតខ្ពស់ធ្វើឲ្យលោកខាងលិចពិបាកនឹងស្ទាបស្ទង់កម្លាំងពិតដោយឡែកសម្រាប់អ៊ីស្រាអែលឯណោះវិញគឺមានពលរដ្ឋសរុបត្រឹមប្រមាណ9,000,000នាក់ប៉ុណ្ណោះក្នុងនោះបុរសប្រមាណ3.8,000,000នាក់ហើយបើទោះបីជាតួលេខកងទ័ពសរុបមានដល់ទៅជាង630,000,000នាក់ក៏ពិតមែនប៉ុន្តែកងទ័ពសកម្មមានប្រមាណ170,000,000នាក់ប៉ុណ្ណោះទ័ពបារ៉ាមាន35,000,000នាក់សេសសល់ប៉ុន្មានគឺជាទ័ពបម្រុងយ៉ាងណាគ្រប់កងយោធាអ៊ីស្រាអែលសុទ្ធតែបានបំពាក់ជំនាញប្រយុទ្ធកម្រិតខ្ពស់និងធ្លាប់ត្រូវគេចាប់ទុកជាទាហានខ្លាំងបំផុតលើផែនដីទៀតផង
សម្រាប់វិស័យការពារដែនអាកាសអ៊ីរ៉ង់មានយន្តហោះសម្រាប់វិស័យយោធាសរុប551គ្រឿងចូលលេខរៀងទី22ក្នុងបញ្ជីប្រទេសមានកម្លាំងទ័ពអាកាសខ្លាំងបំផុតលើផែនដីក៏ពិតមែនប៉ុន្តែយន្តហោះចម្បាំងគឺមានតែ186គ្រឿងហើយភាគច្រើនជា model ចាស់ចាស់ដូចជា S4S5 និង S14 ដែលយន្តហោះទាំងនោះបំពាក់បច្ចេកវិទ្យាហួសសម័យទៅហើយជាបច្ចេកវិទ្យាគេប្រើតាំងពីជំនាន់ទសវត្សឆ្នាំ70និងទសវត្សឆ្នាំ80ឯណោះបើទៅមើលវិស័យការពារដែនអាកាសរបស់អ៊ីស្រាអែលវិញបច្ចុប្បន្នបានឈានដល់កម្រិតកំពូលទៅហើយចូលលេខរៀងទី19មានយន្តហោះសរុប612គ្រឿងក្នុងនោះមាន241គ្រឿងជាយន្តហោះចម្បាំងហើយភាគច្រើនជាផលិតផលរបស់អាមេរិកបំពាក់បច្ចេកវិទ្យាកម្រិតកំពូលនាពេលបច្ចុប្បន្ននេះដូចជាពិឃាតដែនអាកាស S35I Lightning II Steel Fighter ក៏ដូចជាបក្សីពិឃាត S16 និង S15 ដែលអាមេរិកកំពុងជំនួយទៅឲ្យអ៊ុយក្រែនជាដើមសម្រាប់សភាវុធដែនគោកអ៊ីរ៉ង់មានរថក្រោះ1996គ្រឿងចូលលេខរៀងទី12រថពាសដែកជាង65,000គ្រឿងចូលលេខរៀងទី9កំភ្លើងធំស្វ័យប្រវត្តិ580គ្រឿងចូលលេខរៀងទី13កំភ្លើងធំធម្មតា2050គ្រឿងចូលលេខរៀងទី7ប្រព័ន្ធបាញ់គ្រាប់រកាចល័ត775គ្រឿងចូលលេខរៀងទី5លើសពីនេះអ៊ីរ៉ង់នៅមានប្រព័ន្ធសម្រាប់បាញ់មីស៊ីលឆ្លងទ្វីបជាច្រើនជាមួយគ្រាប់មីស៊ីលប៉ាឡេស្ទិកនិងមីស៊ីលប្រឆាំងនាវាហើយត្រូវលោកខាងលេចបានប្រមាណថាអាចមានដល់ទៅជាង2000គ្រាប់ឯណោះសម្រាប់បច្ចុប្បន្ននេះដោយឡែកអ៊ីស្រាអែលមានរថក្រោះសរុប1370គ្រឿងចូលលេខរៀងទី18រថពាសដែកជាង43000គ្រឿងចូលលេខរៀងទី15កំភ្លើងធំស្វ័យប្រវត្តិ650គ្រឿងចូលលេខរៀងទី11កំភ្លើងធំធម្មតា300គ្រឿងចូលលេខរៀងទី35និងប្រព័ន្ធបាញ់គ្រាប់រ៉ុកែត150គ្រឿងចូលលេខរៀងទី31រលែកទៅមើលវិស័យការពារដែនទឹករបស់ប្រជាជាតិទាំងពីរហាក់មិនខុសគ្នាឆ្ងាយប៉ុន្មានទេដោយបច្ចុប្បន្នអ៊ីរ៉ង់ចូលលេខរៀងទី37ជាមួយនាវាសរុប101គ្រឿងខណៈអ៊ីស្រាអែលមាន67គ្រឿងចូលលេខរៀងទី46ប៉ុន្តែប្រជាជាតិទាំងពីរសុទ្ធតែមិនមាននាវាផ្ទុកយន្តហោះឬនាវាចម្បាំង Destroyer ដូចគ្នាដោយអ៊ីរ៉ង់មាននាវាមុជទឹក19គ្រឿងរីឯអ៊ីស្រាអែលមាន5គ្រឿងបាទទូជាការវិភាគទួលេខសភាវុធនិងកម្លាំងយោធាហាក់មើលទៅអ៊ីរ៉ង់មានលទ្ធភាពគ្រប់គ្រាន់ប្រយុទ្ធជាមួយអ៊ីស្រាអែលក្នុងសង្គ្រាមណាមួយក៏ពិតមែនប៉ុន្តែដូចបានដឹងស្រាប់ហើយអ៊ីស្រាអែលជាប្រជាជាតិមាននុយក្លេអ៊ែរច្រើនបំផុតមួយលើផែនដីដោយទួលេខស្ទីបស្ទង់ប្រទេសនេះមានក្បាលគ្រប់នុយក្លេអ៊ែរចន្លោះពី90ទៅ400គ្រាប់ឯណោះខណៈបច្ចុប្បន្នអ៊ីរ៉ង់ត្រូវគេជឿថាមិនមានអាវុធនុយក្លេអ៊ែរនោះឡើយយ៉ាងណាក្រុមអ្នកវិភាគអន្តរជាតិមើលឃើញថាប្រសិនជាសង្គ្រាមរវាងប្រទេសទាំងពីរផ្ទុះឡើងមែនវាអាចជាសង្គ្រាមផ្លោងមីស៊ីលរយៈចម្ងាយឆ្ងាយឬសង្គ្រាមដែនអាកាសប៉ុណ្ណោះព្រោះនៅចន្លោះប្រទេសទាំងពីរគឺបានពុះចែកដោយប្រទេសអ៊ីរ៉ាក់នាំឲ្យរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់នៅដាច់ឆ្ងាយពីគ្នាដល់ទៅជាង1200គីឡូម៉ែត្រហេតុនេះសង្គ្រាមថ្មើរជើងឬសង្គ្រាមដែនគោកគឺមិនអាចកើតឡើងឆាប់ៗនេះដែរ